ស្ដីអ្នកទាំងអស់គ្នាមកជួប admin star ជាថ្មីនៅក្នុងសាច់រឿងប្រូបាយតាម3បងដែលជាភាគទី 7B ហើយមុននឹងចូលមកដល់សាច់រឿងរបស់យើងនឹងក៏សូមជួយចុច subscribe និងរួមកណ្ដឹងដល់ channel របស់ admin ម្នាក់មួយផងណាតោះឥឡូវនេះយើងចូលមកដល់សាច់រឿងរបស់យើងនឹងតែម្ដងទៅអញ្ចឹងនៅពេលដែលយុនសូក៏ទទួលបានព័ត៌មានមួយនឹងគឺគាត់ពិតជារន្ធត់ចិត្តខ្លាំងមែនទែនកំឡុងពេលដែលគាត់កំពុងតែដើរនៅតាមផ្លូវនឹងជួបវត្តគាត់ក៏បានផ្ញើសារមកប្រាប់ថាគាត់នឹងសូមជួបជាមួយយុនសូនៅក្នុងថ្ងៃនឹងប៉ុន្តែយុនសូរបស់យើងគាត់មិនបានតបសារជាមួយនឹងជូវ៉ុនទេចំណែកឯជូវ៉ុនរបស់យើងនៅនេះវិញនេះគាត់ទៅបីជាលវោប្រជុំយ៉ាងណាក៏ដោយគាត់ឆ្លៀតផ្ញើសារទៅកាន់យុនសូរដែរប៉ុន្តែនៅពេលដែលដឹងថាយុនសូរនឹងមិនបានមើលសាររបស់គាត់គាត់ពិតជាឆ្ងល់ខ្លាំងមែនទែនរួចហើយនេះគាត់ក៏បានមករកយុនសូរនៅកន្លែងធ្វើការតែម្ដងហ្មងណាអញ្ចឹងហើយនេះយាយយ៉ាងហ្នឹងគាត់ក៏បានប្រាប់ថាឥឡូវហ្នឹងយុនសូរបានចេញមុនម៉ោងហើយដោយសារតែគាត់នឹងពិបាកចិត្តពេកដល់ទៅពេលអញ្ចឹងទៅធ្វើឲ្យជូវ៉ុនរបស់យើងហ្នឹងគាត់ក៏បានគិតថាយុនសូរក៏ពិបាកចិត្តហ្នឹងគឺមកពីគាត់នឹងឯងប៉ុន្តែកំឡុងពេលដែលគាត់ដើរនៅតាមផ្លូវគាត់ក៏បានគិតថាជាធម្មតាយុនសូបើសិនជាមានអារម្មណ៍ឈឺចាប់អីគឺគាត់មិនងាយបង្ហាញឲ្យគេបានដឹងទេអញ្ចឹងហើយគាត់ឆ្ងល់ខ្លាំងមែនទែនថាតើយុនសូនោះនឹងមានរឿងអ្វីកើតឡើងចំពោះគាត់ទៅហើយយើងក៏លើកមើលស៊ីវុននៅនេះវិញម្ដងនេះថ្ងៃហ្នឹងផងដែរគាត់ក៏បានមកដល់ផ្ទះរបស់គាត់ហើយអញ្ចឹងគាត់ក៏បានចូលទៅមើលក្នុង account ប្រពន្ធរបស់គាត់ហើយស្រាប់តែបានឃើញប្រពន្ធរបស់គាត់នឹងក៏បានផុសរូបរបស់គាត់នៅក្នុង account ប្រពន្ធរបស់គាត់នឹងផងដែរហើយស្រាប់តែគាត់នឹងក៏បានដើរមកសួរប្រពន្ធរបស់គាត់ថាហេតុអីបានជាផុសរូបរបស់គាត់នៅក្នុងប្រព័ន្ធ social media អញ្ចឹងក្រែងប្រពន្ធរបស់គាត់នឹងបានសន្យាថាអីថាមិនផុសរូបរបស់គាត់ទេចុះឥឡូវនឹងមិនក៏ផុសអញ្ចឹងចំណែកប្រពន្ធរបស់គាត់នឹងក៏បានប្រាប់ដោយសារតែមានពេទ្យចាំអារាមថាគេថាពួកគេនឹងលែងលះគ្នាអញ្ចឹងហើយគាត់ក៏ផុសទៅដើម្បីប្រាប់គេថាគាត់មិនតន់លែងលះគ្នាទេអញ្ចឹងហើយនេះធ្វើឲ្យស៊ីវុននឹងគេខឹងខ្លាំងណាស់ក៏បានដាចេញទៅបាត់ទៅនៅពេលដែលស៊ីវុននេះគាត់បានមកដល់បន្ទប់វិញអញ្ចឹងគាត់ក៏បានគិតអំពីប្រពន្ធរបស់គាត់មកនឹកស្មានថាប្រពន្ធរបស់គាត់នឹងទៅជួបគាត់ដើម្បីទៅថតរូបមកសិលឹកនឹងយកទៅបោះដើម្បីបញ្ជាក់ប្រាប់គេសោះគាត់នឹងស្មានថាប្រពន្ធរបស់គាត់នឹងទិញនំឲ្យគាត់ញ៉ាំនឹងគឺទិញដល់ចិត្តស្មោះប៉ុន្តែការពិតមែនទេគឺទិញដើម្បីថតប្រអួតគេអញ្ចឹងឯងអញ្ចឹងហើយធ្វើឲ្យគាត់នឹងពិបាកចិត្តខ្លាំងមែនទែនហើយគាត់នឹងក៏បានគិតទៀតថាជាមើលរូបថតរបស់គាត់នឹងច្បាស់ជាមានគេខមមិនជេរគាត់ជាមិនខានទេដោយដែលរូបថតដែលគាត់បោះយំកាលពីលើកមុននឹងអញ្ចឹងដែលថាមានគេបូលីគាត់ច្រើនខ្លាំងមែនទែនប៉ុន្តែនៅពេលដែលគាត់បើកទូរស័ព្ទមើលរូបថតរបស់គាត់ទៅឃើញថាមានគេខមមិនសរសើរគាត់ច្រើនខ្លាំងមែនសរសើរថាសង្ហាស្អាតចេះស្អាតចុះអីអញ្ចឹងទៅណាធ្វើឲ្យគាត់ឡើងសុបាយចិត្តឡើងសុប្រាយហ្មងណាមនុស្សស្មានថាមានគេសរសើរគាត់ដល់ថ្នាក់នឹងសោះដោយសារតែគាត់គិតថាប្រហែលជាមានគេបូលីគាត់ទៀតហ៎ហើយអាមើលនៅក្នុងបន្ទប់អស់ចិត្តទេសូម្បីតែកន្លែងមួយទឹកនេះក៏គាត់យកទូរស័ព្ទមកអានខមមិននឹងមើលដែរនៅពេលដែលគាត់ងូតទឹកហើយគាត់ក៏បានយកទូរស័ព្ទនឹងមកមើលម្ដងទៀតប៉ុន្តែចៃដន្យអីអត់ឃើញរូបគាត់នៅក្នុង profile របស់ប្រពន្ធរបស់គាត់ទៀតទេជាខ້ອຍគាត់ឆ្ងល់ខ្លាំងមែនទែនបាត់រូបនឹងទៅណាមិនបានប្រមាណផងប្រពន្ធរបស់គាត់នឹងក៏បានមកសុំទោសថាដៃគាត់នឹងបានផលរូបរបស់ស៊ីវ៉ុនអីអញ្ចឹងទៅណាហើយគាត់នឹងមិននឹកស្មានថាស៊ីវ៉ុនពិបាកចិត្តដល់ថ្នាក់នឹងសរួចហើយគាត់ក៏បានប្រាប់ថាឥឡូវហ្នឹងគាត់បានលុបរូបរបស់ស៊ីវ៉ុននឹងបាត់ហើយអញ្ចឹងក៏សុំឲ្យស៊ីវ៉ុននឹងក៏ពិបាកចិត្តតទៅទៀតអីនិយាយរួចហើយហ្នឹងប្រពន្ធរបស់គាត់នឹងក៏បានដើរចេញទៅអញ្ចឹងហើយធ្វើឲ្យគាត់នឹងសែតខ្លាំងមែនទែនដែលថាគាត់នឹងមិនទាន់បានអានខមមិនអស់ផងឥឡូវលុបចោលអស់អាលេងឥឡូវនេះស៊ីវ៉ុននឹងគេសែតខ្លាំងណាក៏បានមកអង្គុយញ៉ាំស្រាម្នា
ឯងហើយគេក៏បានមើលរូបថតដែលគេបាន screen shot កម្រិតនឹងទុកពី3សិលាផងដែរអញ្ចឹងកំឡងពេលនោះផងដែរសិលាពន្ធរបស់គាត់នោះក៏បានមកដល់ហើយក៏បានឃើញអារូបថតដែលគាត់ screen comment នឹងទុកក៏ដល់ទៅពេលអញ្ចឹងទៅប្រពន្ធរបស់គាត់ក៏បានប្រាប់ថាបើដឹងថា C1 របស់យើងនឹងស្ដាយរូបថតមកសិលាហ្នឹងដឹងអញ្ចឹងគាត់មិនលុបរូបថតទាំងចោលទេក៏ទុកអីរួចហើយហ្នឹងប្រពន្ធរបស់គាត់ក៏បានប្រមូល C1 ហ្នឹងថតជាមួយគ្នាម្ដងទៀតដើម្បីយកទៅបោះម្ដងទៀតអីអញ្ចឹងទៅណាចំណៃ C1 នៅនៅវិញនេះគេធ្វើរឹកធ្វើរៀងគេដូចប្រុសស្អាតអញ្ចឹងលក្ខណៈថាគេធ្វើមិនដឹងខ្លួនរត់ទៅលិចរត់ទៅកាត់ជើងឯងមកទៅឡើងកំ្លែងបន្ទាប់មកប្រពន្ធរបស់គាត់ហ្នឹងក៏បានប្រាប់ថាការពិតទៅគាត់មិនបានបោះរូប C1 ហ្នឹងដើម្បីក្រន់តែបំបត្តិពាក្យទៅចាមអារម្មណ៍ស្អីនោះទេគឺគាត់បង្ហោះហ្នឹងដោយសារតែគាត់មិនឃើញថា C1 មើលទៅគួរឲ្យស្រឡាញ់តែគាត់ផុសទៅរួចហើយពួកគេទាំងពីរនេះក៏បានជជែកគ្នាទៅវិញទៅមកអីអញ្ចឹងទៅណាចំណៃ C1 នេះគេក៏បានប្រាប់ថាមុនហ្នឹងគេអន់ចិត្តខ្លាំងណាស់ដោយសារតែគេគិតថាប្រពន្ធរបស់គាត់ហ្នឹងថតរូបគាត់យកទៅបង្ហោះហ្នឹងដើម្បីតែបំបត្តិពាក្យទៅចាមអារម្មណ៍តែប៉ុណ្ណោះប៉ុន្តែនៅពេលដែលគាត់ដឹងថាប្រពន្ធរបស់គាត់ថោះរូបរបស់គាត់ដែលសារតែប្រពន្ធរបស់គាត់ស្រឡាញ់គាត់អីអញ្ចឹងទៅធ្វើឲ្យគាត់ក៏សប្បាយចិត្តវិញអីអញ្ចឹងទៅណាបន្ទាប់មកប្រពន្ធរបស់គាត់ហ្នឹងក៏បានសួរថាតើគាត់អាចថោះរូប C1 ហ្នឹងនៅក្នុងករណីរបស់គាត់បានអត់ចំណែក C1 គាត់ក៏បានប្រាប់ទៅថាពួកគេទាំងពីរហ្នឹងបានរៀបការហើយតែគាត់ទៅថោះរូបប៉ុណ្ណឹងគាត់មិនថាអីទេអញ្ចឹងហើយនេះប្រពន្ធរបស់គាត់ហ្នឹងក៏បានព្រោះគាត់ថតរូបជាមួយគ្នាអីអញ្ចឹងទៅមើលទៅ C1 ឡើយនេះសោយឡើងស្រស់ហ្មងឥឡូវនេះ C1 ហ្នឹងគាត់ក៏បានមកដល់បន្ទប់របស់គាត់វិញហើយនៅពេលដែលគាត់បើកទូរស័ព្ទទៅក៏បានឃើញប្រពន្ធរបស់គាត់ហ្នឹងផុសរូបជាមួយគាត់ធ្វើឲ្យគាត់សប្បាយចិត្តខ្លាំងមែនទែនរួចហើយគាត់ក៏បានចុចឲ្យបេះដូងទៅវិញទៅមកអីអញ្ចឹងទៅណាចំណែកប្រពន្ធរបស់គាត់នេះនៅពេលដែលឃើញស៊ីវុនចុចបេះដូងឲ្យយោអូយគេក៏សប្បាយចិត្តខ្លាំងណាស់តែណាមួយប្រៃប្រពន្ធរបស់គេមកគូហ្នឹងតាំងពីដើមមកអត់តើត្រូវគ្នាទេសំបីតែបន្ទប់គេងក៏គេងខុសគ្នាដែរទើបតែឃើញឈុតហ្នឹងទេដែលថាត្រូវគ្នាស្វិតជាមួយគ្នាអីអញ្ចឹងហ៎ហើយសិចរឿងមួយហ្នឹងគេក៏បានកាត់ចូលម្ដងជួបវុនដល់នេះវិញម្ដងនេះថ្ងៃហ្នឹងផងដែរហ្នឹងគាត់ក៏បានមករយុនសូរបស់យើងដល់ផ្ទះតែម្ដងប៉ុន្តែអត់ជួបជួនសូរបស់យើងហ្នឹងទេហើយមិនទាំងជួបនេះបើយុនសូរបស់យើងគាត់កំពុងតែដើរតាមផ្លូវណែហ្នឹងកំឡងគាត់កំពុងតែដើរតាមផ្លូវហ្នឹងអញ្ចឹងជួបវុនហ្នឹងក៏បានខំមកជួនសូរប៉ុន្តែជួនសូរគាត់មិនលើកទេដោយសារតែគាត់នឹងអាឡ័យតសែដែលថាអ្នកម៉ាក់របស់គាត់ស្លាប់ហ៎ហើយមូលហេតុដែលអ្នកម៉ាក់របស់គាត់ស្លាប់ហ្នឹងគឺគាត់នឹងមានជំងឺខ្សោយបេះដូងអញ្ចឹងហើយក៏បានកេងនៅមន្ទីរពេទ្យហ្នឹងអស់រយៈពេល3ឆ្នាំហើយតែតើគាត់ស្លាប់ឥឡូវហ្នឹងឯងហើយឥឡូវនេះជួនសូរហ្នឹងគាត់ក៏បានសម័យការគាត់នៅរៀនឆ្នាំទី4ហើយមានថ្ងៃមួយហ្នឹងគឺអ្នកម៉ាក់របស់គាត់ហ្នឹងបានខលមកប្រាប់គាត់ថាប៉ារបស់គាត់ហ្នឹងគឺបានស្លាប់បាត់ទៅហើយមូលហេតុដែលប៉ារបស់គាត់ស្លាប់ហ្នឹងគឺដោយសារតែគាត់នឹងញ៉ាំស្រាសវឹងអញ្ចឹងហើយគាត់ទៅបានបើកឡានហើយខណៈពេលនោះផងដែរស្រាប់តែគាត់ហ្នឹងក៏បានបើកឡានទៅបោះគេអីអញ្ចឹងទៅណាចំណែកជនរងគ្រោះហ្នឹងគេក៏បានប្តឹងទៅលោកប៉ារបស់យុនសូផងដែរទាំងដែលលោកប៉ារបស់យុនសូស្លាប់បាត់ទៅហើយហ្នឹងក៏គេនៅតែប្តឹងដែរអញ្ចឹងហើយធ្វើឲ្យយុនសូរបស់យើងហ្នឹងក៏គិតថាប៉ារបស់គាត់ហ្នឹងមិនសមស្លាប់សោះដែលថាស្លាប់ទៅហើយហ្នឹងមិនសល់ទុកឲ្យគាត់អីអញ្ចឹងទៅណាដោយសារតែគេប្តឹងគាត់ហ៎ហើយដោយសារតែលោកប៉ារបស់គាត់ស្លាប់ហ្នឹងហើយទើបគាត់ហ្នឹងបង្ខំចិត្តមកជួបមុខជាមួយនឹងអ្នកម៉ាក់របស់គាត់ទៀតតែអ្នកគាត់ហ្នឹងអត់ចង់ជួបម៉ាក់របស់គាត់ហ្នឹងទេគឺគាត់ស្អប់ម៉ាក់របស់គាត់ខ្លាំងមែនទែនហ្មងហើយមូលហេតុដែលគាត់ស្អប់អ្នកម៉ាក់របស់គាត់ហ្នឹងគឺដោយសារតែលោកប៉ារបស់គាត់ហ្នឹងវាយដំជ្រាំធាក់គាត់យ៉ាងណាក៏ដោយក៏អ្នកម៉ាក់របស់គាត់មិនអើទៅជាមួយគាត់ដែរធ្វើហីហីជាមួយគាត់អីអញ្ចឹងទៅណាបន្ទាប់មកនេះគាត់ក៏បានសម័យទៅដល់អតីតកាលការគាត់ហ្នឹងនៅវិក្មេង
គឺគាត់នឹងកំពុងតែបញ្ចុកបាយប្អូនពុតរបស់គាត់នឹងឯងអញ្ចឹងហើយនេះក៏បានលឺសម្លេងអ្នកម៉ាក់របស់គាត់នឹងស្រែកញ៉ាំស្រាលីឡូឡើងពេញនឹងតែម្ដងហ្មងគាត់នឹងក៏បាននិយាយថាគាត់នឹងចង់ចាត់ចែងពីផ្ទះនឹងខ្លាំងណាស់ប៉ុន្តែមិនដឹងជាយ៉ាងម៉េចទេគឺដោយសារតែកូននឹងហើយទៅធ្វើឲ្យគាត់នឹងមិនអាចចាត់ចែងពីផ្ទះមួយនឹងបានដល់ទៅពេលអញ្ចឹងទៅយូនសូតនឹងគាត់ក៏បានគុកជាប្អូនពុតរបស់គាត់ថាកុំឲ្យប្អូនពុតរបស់គាត់បានលឺសម្ដីនឹងអីអញ្ចឹងទៅណានិយាយទៅយូនសូតបើយើងគឺគាត់ស្ដាច់កម្មហ្មងមានប៉ាក៏ញ៉ាំស្រាស្រែកអាឡេឡូចំណែកម៉ាក់របស់គាត់ណែក៏ស្រែកអាឡេឡូញ៉ាំស្រាអញ្ចឹងទៀតហើយបន្ទាប់មកនេះស្រែកតែម៉ាក់របស់យូនសូនឹងគាត់ក៏បានមករករឿងយូនសូតែម្ដងដែលប្រាប់ឲ្យយូនសូនឹងឆាប់ចាក់ចែងពីផ្ទះមួយនឹងទៅគាត់មិនចង់ឃើញមុខរបស់យូនសូនឹងទេឲ្យតែយូនសូទៅណាទៅទៅឲ្យតែបាត់មុខពីមុខគាត់អីអញ្ចឹងទៅណាពេលចេញអតីតកាលកាលពីក្មេងៗនឹងឥឡូវក៏ចូលអតីតកាលកាលគាត់នៅរៀននេះវិញឯនេះអញ្ចឹងហើយគាត់ក៏បានសួរថាអ្នកម៉ាក់របស់គាត់នឹងមករកគាត់ធ្វើអីចំណែកអ្នកម៉ាក់របស់គាត់នឹងក៏បានប្រាប់ថាលោកប៉ារបស់ឯងបានស្លាប់ហើយអញ្ចឹងគាត់ចង់ឲ្យយូនសូនឹងទៅជួបដំណើរលោកប៉ារបស់គាត់ជាលើកចុងក្រោយអីអញ្ចឹងទៅគាត់នឹងក៏បាននិយាយបន្តទៀតថាយូនសូលើនឹងបានរៀនចប់អស់ហើយអញ្ចឹងក៏មានការងារធ្វើគួរសមដែរអញ្ចឹងគាត់ឲ្យយូនសូនឹងទៅតែសងបំណុលលោកប៉ារបស់គាត់នឹងត្រឡប់មកវិញដោយសារតែគាត់នៅក្មេងៗលោកប៉ារបស់គាត់ចិញ្ចឹមមើលថែគាត់អីអញ្ចឹងទៅណាហើយគាត់នឹងក៏បាននិយាយបន្តទៀតថាយូនសូនឹងឈប់ធ្វើជាកពើវិញបងបន្តទៅទៀតនោះទៅគាត់មិនអាចឲ្យយូនសូនឹងផ្ដាច់ទំនាក់ទំនងពីគ្រួសារមួយនឹងបានទេលក្ខណៈថានៅពេលដែលយូនសូក៏ធំដឹងក្តីមានការងារធ្វើអញ្ចឹងអ្នកម៉ាក់របស់គាត់នឹងចង់ឲ្យគាត់មកក្នុងគ្រួសារនឹងវិញអីអញ្ចឹងណាអ្នកទាំងអស់គ្នាចំណែកយូនសូក៏បានតបទៅវិញគាត់ថាគាត់គ្មានគ្រួសារស្អីនោះទេគ្រួសាររបស់គាត់គឺមានតែជាសុខដែលជាប្អូនប្រុសរបស់គាត់តែម្នាក់តែប៉ុណ្ណោះនិយាយរួចហើយនឹងគាត់ក៏បានដើរចេញទៅបាត់ទៅឥឡូវនេះគាត់សែកខ្លាំងក៏បានមកញ៉ាំស្រាជាមួយនឹងមិត្តភ័ក្តិរបស់គាត់ហើយគាត់នឹងក៏បានប្រាប់ថាគាត់មិនទៅពិធីបុណ្យសពលោកប៉ារបស់គាត់ទេទោះបីជាអ្នកម៉ាក់របស់គាត់នឹងហៅគាត់ឲ្យទៅចំណែកក៏ដោយក៏គាត់នៅតែមិនទៅដែរគឺគាត់នឹងឈឺចាប់ស្អែកទៅនឹងការគាត់នៅវិក្មេងមិនថាប៉ាម៉ាក់អីទេសុទ្ធតែប្រើហឹង្សាទៅលើគាត់ទាំងអស់ហើយថែមទាំងបណ្ដឹងគាត់ចេញពីផ្ទះទៀតអញ្ចឹងហើយទៅធ្វើឲ្យគាត់ស្អប់ប៉ាម៉ាក់របស់គាត់រហូតមកដល់ឥឡូវហ្នឹងហ្មងលុះដល់យូនសូចេញពីកាតស្មៃវិញឥឡូវនេះគាត់ក៏បានមកញ៉ាំសូជូនៅតែម្នាក់ឯងហើយកំពុងតែញ៉ាំសក់សក់ហ្នឹងស្ទើរតែសងមាននឹងក៏បានមកដល់រួចហើយហ្នឹងក៏បានប្រាប់ថាកុំឲ្យយូនសូហ្នឹងញ៉ាំស្រាច្រើនពេកបើមិនអញ្ចឹងទេច្បាស់ជាសង្វឹងជាមិនខានឡើយហើយមូលហេតុដែលសងមានគាត់បានដឹងថាយូនសូនៅកន្លែងហ្នឹងគឺដោយសារតែគាត់ហ្នឹងបានទៅកន្លែងកិច្ចការប្រជុំមួយអញ្ចឹងហើយគាត់ក៏បានឃើញយូនសូហ្នឹងឈរសេតតែម្នាក់ឯងរួចហើយគាត់ក៏បានដើរតាមយូនសូរហូតមកដល់កន្លែងហ្នឹងអីអញ្ចឹងទៅណាចំណែកយូនសូគាត់ក៏បានប្រាប់ថាលើនឹងម៉ាក់របស់គាត់នឹងស្លាប់ហើយហើយគាត់នឹងក៏បាននិយាយបន្តទៀតថាម៉ាក់របស់គាត់នឹងបដិងថាខ្លួនឯងឆាប់ស្លាប់អញ្ចឹងចុះមិនក៏មិនធ្វើល្អចំពោះកូនកូនអីបន្តិចទៅរួចហើយនឹងគាត់ក៏បាននិយាយបន្តទៀតគាត់ថាគាត់នឹងចង់ឲ្យអ្នកម៉ាក់របស់គាត់និយាយពាក្យតែមួយម៉ាត់ប្រាប់គាត់ទេគឺថាឲ្យម៉ាក់របស់គាត់និយាយពាក្យសុំទោសមកកាន់គាត់អីអញ្ចឹងទៅណាប៉ុន្តែម៉ាក់របស់គាត់មិនដឹងជាអ្ហ្មិចហាមាត់និយាយចេញមកអត់រួចហ្មងបន្ទាប់មកសងមាននឹងគាត់ក៏បានសួរថាយូនសូនឹងកំពុងតែយំមែនប៉ុន្តែយូនសូក៏បានប្រាប់វិញគាត់ថាគាត់មិនយំទេគាត់នឹងគ្មានទឹកភ្នែកស្រក់សម្រាប់មនុស្សម្នាក់ដូចជាម៉ាក់របស់គាត់នឹងឡើយហើយយើងក៏លើកមើលជួបវនទៅវិញម្ដងគាត់ក៏បានឈរចាំយូនសូនៅកន្លែងផ្ទះរបស់យូនសូនឹងតែម្ដងបន្ទាប់មកគាត់ក៏បានផ្ញើសារទៅកាន់យូនសូថាតើយូនសូនឹងមានរឿងអ្វីកើតឡើងមែនគាត់បារម្ភខ្លាំងណាស់ហើយបើបានឃើញសាររបស់គាត់នឹងហើយឆ្លើយតបមកគាត់ផងរីឯយូនសូនៅណែវិញគាត់ក៏បាននិយាយរៀបរាប់អំពីគ្រួសាររបស់គាត់នោះប្រាប់ទៅឲ្យសងមីនស្ដាប់គាត់ថាលោកប៉ារបស់គាត់នោះប្រើអំពើហិង្សានៅក្នុងគ្រួសារដូចជាលោកប៉ារបស់សងមីនអញ្ចឹងហើយនៅពេលដែលលោកប៉ារបស់គាត់ប្រើអំពើហិង្សាមកលើគាត់ហើយម្ដាយរបស់គាត់អត់មានមកជួយស្អីនោះទេគឺគិតតែពីឈប់មើលគាត់តែប៉ុណ្្នឹងឯងដោយសារតែមូលហេតុទាំងអស់នឹងហើយទៅធ្វើឲ្យគាត់នោះសម្រេចចិត្តថាចាក់ចេញពីផ្ទះជាមួយនឹងប្អូនប្រុសរបស់គាត់ដែលថាមករស់នៅតែពីរនាក់
បងប្អូនអីអញ្ចឹងទៅណាលុះមកដល់ពេលនេះទើបគាត់ទទួលបានដំណឹងថាអ្នកម៉ាក់របស់គាត់នោះបានទទួលមរណភាពអញ្ចឹងហើយគាត់ធ្វើចិត្តអត់ត្រូវទេមិនដឹងថាគាត់ស្អប់អ្នកម៉ាក់របស់គាត់បន្តទៀតឬក៏គួរឲ្យអាណិតអ្នកម៉ាក់របស់គាត់ទេគឺគាត់គិតអត់យល់ហ្មងគាត់កំពុងតែនិយាយសោកសក់ហ្នឹងស្រាប់តែសងមាននេះគាត់ក៏បានឃើញយូវ៉នហ្នឹងផ្ញើសារមកកាន់យុនសូប៉ុន្តែយុនសូក៏អត់ដឹងទេដោយសារតែគាត់ស្វែងស្រាយអញ្ចឹងសងមានហ្នឹងគាត់ក៏បានយកទូរស័ព្ទរបស់យុនសូហ្នឹងខលទៅប្រាប់ជូវ៉នតែម្ដងថាឥឡូវហ្នឹងយុនសូញ៉ាំស្រាសបងហើយអញ្ចឹងគាត់ក៏បានឲ្យជូវ៉នហ្នឹងមកទទួលយុនសូមកដែលថាកន្លែងហ្នឹងគឺនៅចិត្តការចល័យអីដែរទេចំណែកលីសងមានហ្នឹងក៏បានគិតថាប្រហែលជាជូវ៉នហ្នឹងមិនមកទទួលយុនសូទេដោយសារតែគាត់ហ្នឹងគិតថាជូវ៉នហ្នឹងប្រច័ណ្ឌគាត់ជាមួយនឹងយុនសូជាមិនខាននៅពេលដែលដឹងថាគាត់នៅជាមួយនឹងយុនសូហើយថែមទាំងបានយកទូរស័ព្ទរបស់យុនសូហ្នឹងខលទៅជូវ៉នថែមទៀតប៉ុន្តែចៃដនអីជូវ៉នក៏បានប្រាប់ថា10នាទីទៀតគាត់នឹងទៅដល់កន្លែងហ្នឹងហើយនៅពេលដែលជូវ៉នក៏បានមកដល់អញ្ចឹងហើយនាយកក៏បានឃើញយុនសូហ្នឹងកំពុងតែគេងនៅលើតុស្រានឹងតែម្ដងរួចហើយសងមាននឹងក៏បានប្រាប់ថាជូវ៉នហ្នឹងក៏មើលមកគាត់ដោយកសែភ្នែកបែបហ្នឹងអីឥឡូវហ្នឹងគាត់មិនសូវសុវ័យចិត្តជាមួយនឹងយុនសូរបស់យើងហ្នឹងហ្មងទេណាមួយសងមានក៏ដឹងថាយុនសូរឥឡូវហ្នឹងក៏ប្រវត្តិចិត្តអញ្ចឹងហើយគាត់ក៏សម្រេចចិត្តថាខហៅជូវ៉នឲ្យមកទទួលយុនសូរត្រឡប់ទៅវិញអីអញ្ចឹងទៅណាព្រោះអីក៏ដឹងថាពួកគេទាំងពីរនាក់ហ្នឹងមានចិត្តលើគ្នាទៅវិញទៅមកបន្ទាប់មកជូវ៉នហ្នឹងក៏បានសួរថាតើយុនសូរហ្នឹងមានរឿងអីគេចំណែកសងមានហ្នឹងក៏មិនបានប្រាប់ទេក៏ថាបើចង់ដឹងរឿងទាំងអស់ហ្នឹងឲ្យសួរយុនសូរខ្លួនឯងនៅពេលដែលនាងភ្ញាក់ទៅរួចហើយសងមានហ្នឹងក៏បានសួរបន្តទៀតក៏សួរថាមើលទៅពួកគេទាំងពីរនាក់ហ្នឹងដូចជាស្រឡាញ់គ្នាខ្លាំងណាស់ហើយចុះហេតុអីបានច្បាស់គ្នាអញ្ចឹងប៉ុន្តែជូវ៉នក៏មិនប្រាប់ទេក៏ថារឿងទាំងអស់ហ្នឹងមិនមែនជារឿងរបស់សងមានទេអញ្ចឹងបាត់ចាំចេះដឹងរឿងគាត់ឡើយឥឡូវនេះយុនសូរហ្នឹងក៏បានភ្ញាក់ដឹងខ្លួនឯងអញ្ចឹងក៏បានចេញមកសួរជាមួយនឹងជូវ៉នអីអញ្ចឹងទៅណាថាមានរឿងអ្វីកើតឡើងចំណែកជូវ៉នហ្នឹងក៏គាត់មិនបានឆ្លើយស្អីនោះទេគឺគាត់ក៏តែសោកស្ដាយដែលថាគាត់ហ្នឹងមិនបាននៅក្បែរយុនសូរនៅថ្ងៃខួបកំណើតរបស់គាត់អីអញ្ចឹងទៅណាប៉ុន្តែយុនសូរហ្នឹងក៏បានប្រាប់មកវិញថារវាងពួកគេទាំងពីរនាក់ហ្នឹងគួរតែរក្សាគម្លាតឲ្យឆ្ងាយពីគ្នាអញ្ចឹងទៅគឺវាល្អហើយនិយាយរួចហើយហ្នឹងយុនសូរក៏បានដើរចេញទៅវិញប៉ុន្តែស្រាប់តែជូវ៉ននេះក៏បានចាប់ទាញដៃយុនសូររបស់យើងហ្នឹងតែម្ដងរួចហើយហ្នឹងក៏បានសួរថាតើមានរឿងអ្វីកើតឡើងប៉ុន្តែយុនសូរក៏មិនឆ្លើយទៅនឹងសំណួររបស់ជូវ៉នហ្នឹងទេហើយគាត់ក៏បានប្រាប់ថាចាប់ពីថ្ងៃហ្នឹងតទៅនៅពេលដែលលេខទូរស័ព្ទរបស់គាត់ហ្នឹងខលទៅកាន់ជូវ៉នអញ្ចឹងសូមកុំឲ្យជូវ៉នលើកលេខរបស់គាត់អីលក្ខណៈថាឲ្យទុកចោលទៅកុំខ្វល់នឹងលេខទូរស័ព្ទរបស់គាត់ណារួចហើយជូវ៉នហ្នឹងក៏បានតបគាត់ថាហេតុអីបានជាមិនឲ្យគាត់ខ្វល់ហើយចុះហេតុអីបានជាមិនឲ្យគាត់ណាលើកទូរស័ព្ទរបស់យុនសូហ្នឹងអញ្ចឹងប៉ុន្តែយុនសូក៏មិនបានឆ្លើយតបជាមួយនឹងជូវ៉នទេក៏បានដើរចេញទៅបាត់ទៅឥឡូវនេះយុនសូហ្នឹងក៏បានមកដល់ផ្ទះវិញហើយអញ្ចឹងហើយអ្នកជីសុកដែលជាប្អូនប្រុសរបស់គាត់ហ្នឹងក៏បានសួរថាតើយុនសូហ្នឹងនៅធ្វើស្អីគេមិនក៏ជប់ស្មានហ្នឹងហើយទើបតែត្រឡប់មកដល់ផ្ទះវិញដឹងអត់ថានៅខាងក្រៅហ្នឹងវាគ្រោះថ្នាក់ខ្លាំងណាស់ហើយគាត់ហ្នឹងក៏បាននិយាយបន្តទៀតថាថ្ងៃហ្នឹងគឺជាថ្ងៃខួបកំណើតរបស់បងស្រីរបស់គាត់ហ្នឹងគាត់ក៏ដឹងដែរថាបងស្រីរបស់គាត់ហ្នឹងមិនខ្វល់អំពីថ្ងៃខួបកំណើតខ្លួនឯងទេប៉ុន្តែយ៉ាងហោចណាស់គួរតែបានញ៉ាំអាហារជុំគ្នាជាមួយគាត់មកពេលផងដែររួចហើយហ្នឹងជីសុកហ្នឹងគាត់ថាគាត់នឹងទៅយកទឹកខ្មុំក្តៅៗឲ្យយូនសូញ៉ាំអីអញ្ចឹងទៅណាប៉ុន្តែយូនសូក៏បានប្រាប់ថាឥឡូវហ្នឹងអ្នកម៉ាក់របស់ពួកគាត់ហ្នឹងបានស្លាប់បាត់ទៅហើយអញ្ចឹងហើយយូនសូហ្នឹងគាត់ក៏សួរថាតើពួកគេទាំងអស់គ្នាហ្នឹងគួរតែទៅបន់សពអ្នកម៉ាក់របស់គាត់ហ្នឹងអត់ចំណែកជីសុកគាត់ក៏បានតបទៅវិញគាត់ថាម៉េចតើពួកយើងហ្នឹងគួរតែទៅយំលិហិមលហាមនៅមុខសពរបស់គាត់ហ្នឹងមែនហើយគួរតែទៅស្លៀកពាក់កាន់ទុកនឹងស្វាគមន៍ភ្ញៀវហ្នឹងមែន
លក្ខណៈថាគាត់និយាយចេញមកគឺគាត់អត់ចង់ទៅវិធីបន់សពម៉ាក់របស់គាត់នឹងទេហើយបន្តមកទៀតជីសុកនឹងគាត់ក៏បាននិយាយរៀបរាប់អំពីអដែលថាលោកប៉ាអ្នកម៉ាក់របស់គាត់ធ្វើបាបគាត់ជាមួយនឹងបងស្រីរបស់គាត់នឹងកាន់នៅពីក្មេងអញ្ចឹងចោះអីអញ្ចឹងទៅណារហូតធ្វើឲ្យយូនសោះបងយូនទឹកភ្នែកឡើងរហែមរហាំតែម្ដងបន្តមកជីសុកនឹងគាត់ក៏បានប្រាប់ថាគាត់នឹងអត់មានគ្រួសារស្អីនោះទេគ្រួសាររបស់គាត់នោះគឺមានតែយូនសោតែប៉ុណ្ណេះប៉ុណ្ណោះហើយយូនសោនឹងហើយគឺជាឪពុកផងម្ដាយផងរបស់គាត់នឹងឯងរួចហើយនឹងគាត់ក៏ប្រាប់ថាគាត់នឹងមិនទៅវិធីបន់សពអ្នកម៉ាក់របស់គាត់ទេនិយាយហើយនឹងក៏បានដើរចេញទៅបាត់ទៅលោកដោះស្អែកឡើងនេះយូនសោនឹងគាត់ក៏បានខលមកសុំច្បាប់ឬក៏ខលមកប្រាប់ក្រុមគ្នាគ្នារបស់គាត់អីអញ្ចឹងទៅណាថាថ្ងៃហ្នឹងគាត់មិនបានមកធ្វើការទេគាត់សុំសម្រាប់មួយថ្ងៃហើយកំឡុងពេលនឹងផងដែរជួបវណ្ណនឹងគាត់ក៏នៅក្នុងដែរអញ្ចឹងក៏បានស្ដាប់លើពួកគេនិយាយថាយូនសោមិនមកធ្វើការអីអញ្ចឹងទៅណាឥឡូវនេះគាត់កំពុងតែអង្គុយគិតក៏គិតថាតើយូនសោនឹងមានរឿងអ្វីកើតឡើងទៅរួចហើយគាត់ក៏បាននឹកទៅដល់ពាក្យសម្ដីរបស់សុងមីនដែលបានប្រាប់គាត់ថាបើចង់ដឹងថាតើយូនសោនឹងមានរឿងអ្វីអញ្ចឹងឲ្យសួរយូនសោនឹងខ្លួនឯងទៅហើយកំឡុងពេលនឹងផងដែរស្រាប់តែប្អូនប្រុសរបស់យូនសោនឹងក៏បានខលមកប្រាប់ថាលើនឹងយូនសោគាត់ទៅវិធីបន្សពនៃម៉ាក់របស់គាត់ហើយដោយសារតែម៉ាក់របស់គាត់ស្លាប់អីអញ្ចឹងទៅណាហើយយើក៏លើមើលយូនសោនៅណែវិញម្ដងឥឡូវនេះគាត់ក៏បានមកដល់វិធីបន្សពនៃម៉ាក់របស់គាត់ហើយអញ្ចឹងហើយគាត់ហួសចិត្តនឹងខ្លួនឯងខ្លាំងមែនទែនតើហេតុអីបានជាគាត់មកបន្សពនៃម៉ាក់របស់គាត់អញ្ចឹងគិតរួចហើយនឹងគាត់ក្រៀបនឹងត្រឡប់ទៅវិញប៉ុន្តែចៃដន្យមិនដឹងជាគិតយ៉ាងម៉េចយ៉ាងម៉ានោះទេគាត់ក៏បានដើរចូលទៅក្នុងវិធីបន្សពនៃម៉ាក់គាត់វិញអីអញ្ចឹងទៅណាឥឡូវនេះនៅពេលដែលគាត់បានមកដល់កន្លែងវិធីបន្សពនឹងហើយនេះគាត់ក៏បានឃើញរូបថតនៃម៉ាក់របស់គាត់ដែរហើយនៅក្នុងនោះគេក៏បានសរសេរឈ្មោះជីសុកជាមួយនឹងគាត់ផងដែរដែលថាជាកូនស្រីសពអីអញ្ចឹងទៅរួចហើយគាត់ក៏បានឈរសម្លឹងមើលរូបថតនៃម៉ាក់របស់គាត់ឡើងថ្មឹងអញ្ចឹងតែម្ដងកំឡុងពេលនោះផងដែរនេះគាត់ក៏បានស្ដាប់លើគេនិយាយថាហេតុអីបានជាមិនឃើញកូនស្រីកូនប្រុសសពមកអីអញ្ចឹងហើយពួកគេក៏បានគិតថាប្រហែលជាកូនស្រីកូនប្រុសរបស់សពនោះមិនដឹងទេបានជាគេមិនមកហ្នឹងស្រាប់តែម្នាក់ទៀតគេក៏បានតបអវងគេថាអត់ទេមុនហ្នឹងគេបានទេទូរស័ព្ទទៅប្រាប់កូនស្រីរបស់សពហ្នឹងឯងតើថាម្ដាយរបស់នាងស្លាប់ប៉ុន្តែឥឡូវហ្នឹងនាងនៅតែមិនមកដដែលរួចហើយគេក៏បាននិយាយថាជាមួយកូនស្រីកូនប្រុសនឹងធាក់នៅរស់អីអញ្ចឹងទៅណាលក្ខណៈថាបងសពម្ដាយទាំងមូលមិនមកចូលរួមអីអញ្ចឹងហ៎បន្ទាប់មកយូនសូនហ្នឹងក៏បានដើរត្រឡប់ទៅវិញអញ្ចឹងនៅពេលដែលគាត់ត្រឡប់ទៅវិញហ្នឹងក៏បានឃើញមនុស្ស២៣នាក់គេក៏យំសោកស្ដាយសពហ្នឹងអីអញ្ចឹងទៅធ្វើឲ្យគាត់ហ្នឹងក៏រៀងទឹកភ្នែកឲ្យលេងឲ្យលងផងដែរហើយមិនបានប្រមាណផងស្រាប់តែគាត់ក៏លែកទៅមុខទៅក៏បានជួបជាមួយនឹងជូវ៉ាន់របស់យើងឈរនៅមុខគាត់ឡើងជាងងងតែម្ដងរួចហើយហ្នឹងក៏បានសួរថាហេតុអីបានជាជូវ៉ាន់ដឹងថាគាត់មកកន្លែងហ្នឹងអញ្ចឹងចំណែកជូវ៉ាន់ក៏បានប្រាប់ថាជីសុកដែលជាប្អូនប្រុសរបស់យូនសូនហ្នឹងបានខលមកប្រាប់គាត់ថាលើហ្នឹងយូនសូក៏ទៅវិធីបន្សពអ្នកម៉ាក់របស់គាត់ហើយអញ្ចឹងក៏ចង់ឲ្យជូវ៉ាន់ហ្នឹងទៅដើម្បីកំដរយូនសូអីអញ្ចឹងទៅណាតែយូនសូនេះដូចជារៀងខ្មើតដល់ហើយបានលើគេនិយាយចឹងហើយក៏បានដាច់ចេញទៅរយអត់មានខ្វល់ជាមួយគេទេចំណែកជូវ៉ាន់ក៏បានខាត់ហើយស្រាប់តែយូនសូនោះក៏បានស្ដីឲ្យជូវ៉ាន់តែម្ដងថាតើជូវ៉ាន់ហ្នឹងមកនឹងធ្វើអីលោកក៏ជាណាគេហេតុអីបានជាមកជ្រៀតជ្រែកនៅក្នុងគ្រួសាររបស់គាត់អញ្ចឹងរួចហើយក៏បាននិយាយបន្តទៀតថាគាត់នឹងអត់បានគិតអត់បានខ្វល់ពីនិមិត្តរបស់គាត់ទេទោះបីជានិមិត្តរបស់គាត់ស្លាប់ហើយក៏ដោយអញ្ចឹងគាត់ក៏មិនសោកសៅចំពោះរឿងនឹងដែរហើយគាត់ក៏សុំឲ្យជូវ៉ាន់នោះត្រឡប់ទៅវិញទៅដល់ទៅពេលអញ្ចឹងទៅជូវ៉ាន់គាត់ក៏បានសួរថាយូនសូននឹងអត់មានសោកស្ដាយសោះនៅពេលដែលនិមិត្តរបស់គាត់នោះស្លាប់ទេហើយចុះហេតុអីបានជាឥឡូវនឹងនាងយំអីអញ្ចឹងចំណែកយូនសូក៏បានតបទៅវិញគាត់ថាគាត់មិនដឹងទេអាទឹកភ្នែកនឹងវាចេះតែស្រក់មកនិយាយរួចហើយនឹងស្រាប់តែជូវ៉ាន់នោះក៏បានចាប់ឲ្យយូនសូនឹងតែម្ដងចំណែកយូនសូក៏បានសម័យឬក៏គិតនៅក្នុងចិត្តគាត់គិតថាតាំងពីតូចដល់ធំមកគឺគាត់តែមិនដែលយំទេនៅក្នុងឆាកជីវិតរបស់គាត់ហ្នឹងសូមពេលដែលថ្ងៃដែលគាត់នឹងរើចាក់ចេញពីផ្ទះរបស់គាត់ដើម្បីស្វែងរកបន្ទប់ជួលនៅជាមួយប្អូនប្រុសរបស់គ
ាត់ថែមទាំងអ្នកម៉ាក់ឬក៏លោកប៉ារបស់គាត់នោះប្រាអំពើហឹង្សាមកលើគាត់យ៉ាងណាក៏ដោយក៏គាត់នៅតែបញ្ជំហើយមិនត្រឹមតែប៉ុណ្ណឹងទេសូម្បីតែថ្ងៃខួបកំណើតរបស់ខ្លួនឯងហ្នឹងក៏គាត់តែមិនដែលធ្វើឲ្យខ្លួនឯងដែរគាត់ក៏នៅតែបញ្ជំតដែរហ្នឹងហើយចុះហេតុអីគ្រាន់តែជួបវត្តហ្នឹងឲ្យគាត់ធ្នមធ្នមហើយប្រើកសែភ្នែកយ៉ាងសន្ទន់បែបហ្នឹងបែរជាធ្វើឲ្យគាត់ហ្នឹងក្តុកក្តួលមានអារម្មណ៍ថាចង់យំទៅវិញហ្នឹងហើយអ្នកទាំងអស់គ្នាឥឡូវសាច់រឿងវិញហ្នឹងគឺស្លេះត្រឹមហ្នឹងឯណាហើយជាចុងក្រោយហ្នឹងក៏សូមជួយចុច Subscribe និងរូបកណ្ដឹងដល់ឆានែលរបស់ Admin ម្នាក់មួយផងណាអរគុណ bye bye